សិសូតទី1ខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះដ៏មានព្រះភាកទ្រង់គង់នៅក្នុងព្រាហ្មណ៍ក្រៀមឈ្មោះឯកនាលីក្នុងតក្កិណាគរីជនបទនាដែនមគធៈសម័យនោះឯងកសិវីរវិជ្ជព្រាហ្មណ៍បានតាក់តែងនឹងគល់ប្រមាណជា500ក្នុងវេលាដែលត្រូវព្រោះស្រូវលំដាប់នោះព្រះដ៏មានព្រះភាកទ្រង់ស្បង់ប្រដាប់បាត្រនិងចីវរក្នុងពពន្ធហសម័យហើយស្ដេចចូលទៅកាន់ការងាររបស់កសិវីរវិជ្ជព្រាហ្មណ៍សម័យនោះឯងការអង្គាសលៀងភៀវរបស់កសិវីរវិជ្ជព្រាហ្មណ៍កំពុងប្រព្រឹត្តទៅលំដាប់នោះព្រះដ៏មានព្រះភាកស្ដេចចូលទៅកាន់ការអង្គាសលុះចូលទៅដល់ហើយក៏ប្រថាប់នៅក្នុងទីដ៏សមគួរកសិវីរវិជ្ជព្រាហ្មណ៍បានឃើញព្រះដ៏មានព្រះភាកដែលទ្រង់ឈរបណ្ឌបាទលុះឃើញហើយក៏ពោលនៅពាក្យនេះនឹងព្រះដ៏មានព្រះភាកថាបបិទ្ធព្រះសមណៈខ្ញុំព្រះអង្គជួផងព្រោះផងលុះខ្ញុំព្រះអង្គជួហើយព្រោះហើយទើបបរិភោគបបិទ្ធសមណៈចំណែកព្រះអង្គជួជួផងព្រោះផងលុះជួហើយព្រោះហើយជួបរិភោគចោះមនាលព្រាមតថាគតជួផងព្រោះផងលុះតថាគតជួហើយព្រោះហើយទើបបរិភោគយើងខ្ញុំមិនឃើញនឹមឬនង្គ័លហាលឬចំនួនឬគោទាំងឡាយរបស់ព្រះគោដំដល់ចម្រើនទេតែព្រះគោដំដល់ចម្រើនពោលយ៉ាងនេះថាមនាលព្រាមតថាគតជួផងព្រោះផងលុះតថាគតជួហើយព្រោះហើយទើបបរិភោគដែរលំដាប់នោះកសិទ្វារៈទ្វាជ្ជព្រាហ្មណ៍បានពោលនឹងព្រះដ៏មានព្រះភាកដោយគាថាថាព្រះអង្គបដញ្ញាថាជាអ្នកជួតែថាខ្ញុំព្រះអង្គមិនដែលឃើញនៅការជួរបស់ព្រះអង្គសោះខ្ញុំព្រះអង្គសូមសួរព្រះអង្គជាអ្នកជួសូមប្រាប់មកធ្វើដូចម្តេចនឹងឲ្យយើងខ្ញុំដឹងនៅការជួនោះបានព្រះដ៏មានព្រះភាកត្រាស់ថាសទ្ធាពិជាំតពោវុទ្ធិបញ្ញាមេយុគណង្កលាំងហេរេឥសាមនុយុត្តាំងសតិមេផលបាចនាំងកាយគុតតោវចៃគុតតោអាហារេឧតរេយតោសច្ចង្ករមិនិទានាំងសោរច្ចង្មេប្រមោចនាំងវិរិយង្មេធុរៈធរិហំយោគខេមាធិវិហនាំងកច្ចតិអនិវត្តន្តាំងយដ្ឋកន្ធវានសោចតិឯវមេសាកសិកថាសាហោតិអមតផលាឯតង្កសិនកសិទ្ធវានៈសពបតុខាប្រមោចតិទេសទ្ធាជាពូជតបៈជាភ្លៀងបញ្ញារបស់តថាគតជានិមនិងនង្គលហេរេជាយាមនង្គលចិត្តជាខ្សែសតិរបស់តថាគតជាផាលនិងចំនួនតថាគតគ្រប់គ្រងកាយគ្រប់គ្រងវិចារសង្រួមមហាសង្រួមផ្ទៃតថាគតធ្វើនការជំរះស្មៅដោយសច្ចៈសេចក្តីត្រេកអរក្នុងព្រះនិព្វានទុកជាការឈប់សម្រាករបស់តថាគតសេចក្តីព្យាយាមរបស់តថាគតដូចជាគោអូសនិមជាធម្មជាតិនាំមកនៅព្រះនិព្វានជាទីខ្សែមចាក់យោគៈបុគ្គលទៅក្នុងទីណាមិនសោកសៅសេចក្តីព្យាយាមរមែងទៅកាន់ទីនោះដែលជាទីមិនត្រឡប់មកវិញត្រែនោះតថាគតបានភ្ជួរយ៉ាងនេះស្រែនោះមានព្រះនិព្វានជាផលបុគ្គលភ្ជួរស្រែនោះហើយរមែងរួចចាក់ទុកទាំងពួងបានកសិទ្វារៈទ្វាជាព្រាហ្មណ៍ក្រាបទូលថាព្រះគោដំដល់ចម្រើនជាអ្នកជួដល់ល្អចូលបរិភោគចុះព្រោះថាព្រះគោដំដល់ចម្រើនជួនៅស្រែដែលមានព្រះនិព្វានជាផលព្រះអង្គត្រាស់ថាតថាគតមិនគួបរិភោគភោជនដែលបានមកអំពីការពូលគាថាដូចជាចម្រៀងទេមនាលព្រាមនេះជាធម្មតារបស់បុគ្គលអ្នកឃើញធัวអាព្រះពុទ្ធទាំងឡាយតែងបន្ទោបង់នៅការពូលគាថាដូចជាចម្រៀងមនាលព្រាមថាបើធัวមានហើយនេះឯងការចិញ្ចឹមជីវិតចូលអ្នកទំនុកបំរុងព្រះខ័យណាស្របដែលមានគុណបរិបូរជាអ្នកមានជាអ្នកស្វែងរកនៅគុណដ៏ធំជាអ្នករងាប់នៅសេចក្តីរពឹសដោយបាយនិងទឹកទៀតចោះព្រោះថានោះជាខេតរបស់បុគ្គលអ្នកប្រាថ្នាបុណ្យកាលព្រះដ៏មានព្រះភាកទ្រង់ត្រាស់យ៉ាងនេះហើយកសិទ្វារៈវិជ្ជព្រាហ្មណ៍បានពោលពាក្យនេះនឹងព្រះដ៏មានព្រះភាកថាបបិទ្ធព្រះអង្គដល់ចម្រើនច្បាស់ពេកណាស់បបិទ្ធព្រះអង្គដល់ចម្រើនច្បាស់ពេកណាស់ដូចជាបុគ្គលខ្ងារបស់ដកាប់ឬក៏ដូចជាបុគ្គលត្រូលនៅប្រទីបក្នុងទីដែលងងឹតបុគ្គលមានផ្នែករមែងមើលឃើញបានខ្ញុំព្រះអង្គសូមដល់នៅព្រះរតនត្រ័យជាទីពឹងស្មើដោយជីវិតតាំងពីថ្ងៃនេះតរៀងទៅអនុមោទនី